បញ្ហាស្បែកដូចជាផ្សិតស៊ីស្បែកកញ្ចក់ដៃកញ្ចក់ជើងកទួរលមាស់ក្រិនស្បែកក្នុងលពៅអកស្រែងនិងប្រភេទស្បែកផ្សេងទៀតដែលពុកម៉ែបងប្អូនជួបប្រទះហើយដើររោគដំណោះស្រាយគ្រប់ទីតាំងគ្រប់បែបយ៉ាងមិនថាលេបមិនថាចាក់មិនថាលាបគ្រប់យ៉ាងហើយមិនបានបាត់ដំណាសោះចុះពុកម៉ែបងប្អូនកុំភ្លេចងាកមករោគដំណោះស្រាយជាមួយខាងប្អូនមានផលិតផលសម្រាប់ជាដំណោះស្រាយរបស់ពុកម៉ែបងប្អូនយ៉ាងប្រសិទ្ធភាពតែម្ដងបើសិនជាពុកម៉ែបងប្អូនអស់សង្ឃឹមហើយលែងចង់ព្យាបាលហើយទុកជំងឺចោលហើយកុំព្រួយបារម្ភទៀតអីអាចមកប្រឹក្សាជាមួយខាងប្អូនដើម្បីរកដំណោះស្រាយទៅលើបញ្ហាស្បែករបស់ពុកម៉ែបងប្អូនយ៉ាងប្រសិទ្ធភាពតែម្ដងឈុតផលិតផលខាងប្អូននេះជាឱកាសសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាស្បែកមិនថាកម្រិតស្រាលកម្រិតធ្យូងឬក៏កម្រិតធ្ងន់ទេសាកសីជាច្រើនដែលគាត់បានមកប្រើប្រាស់ឬក៏រោគដំណោះស្រាយនៅខាងប្អូនគឺបានធូរបានសះស្បើយតែម្ដងបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អាចមកប្រឹក្សាឬក៏ឆាតសួរឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទប្អូនផ្ទាល់ដើម្បីរោគដំណោះស្រាយពុកម៉ែបងប្អូនយ៉ាងប្រសិទ្ធភាពតែម្ដងមិនថាពុកម៉ែបងប្អូននៅក្រៅប្រទេសឬក៏ក្នុងប្រទេសកម្ពុជាយើងនោះទេអាចមកប្រឹក្សាជាមួយខាងប្អូនដើម្បីជាដំណោះស្រាយទៅលើបញ្ហាស្បែករបស់ពុកម៉ែបងប្អូនយ៉ាងប្រសិទ្ធភាពជាចុងក្រោយខ្ញុំបាទសូមអរគុណនិងជម្រាបលា